បុរសដែលបានភរិយាបែបនេះពិតជាមានសំណាង និងជីវិតគ្មានថ្ងៃក្រលំបាកជាដាច់ខាត ទី1ចេះទុកចេះដាក់ចេះចាយវាយត្រូវខ្ទង់និងចេះបង្កើនលុយច្រើនជាងសូរឲ្យអ្នកដទៃឃើញ ទី2ជាមិត្តជួយកើតមិនមែនគ្រាន់តែជាគូខាងរាងកាយ ទី3ជួយលើកទឹកចិត្តច្រើនជាងការដាក់សម្ពាធទី4ស្មោះត្រង់មើលថែកូនចៅទ្រព្យសម្បត្តិច្រើនជាងសេចក្តីសុខផ្ទាល់ខ្លួន បើបុរសណាបានជួបហើយជីវិតនេះនឹងមិនមានថ្ងៃធ្លាក់ខ្លួនលំបាកតោកយ៉ាកជាដាច់ខាតកុំភ្លេចមើលថែនាងឲ្យល្អស្រឡាញ់នាងឲ្យច្រើនដោយពាក្យចាស់លោកពោលថា បានប្រពន្ធគ្រប់លក្ខណ៍ដូចមានដុំមាសនៅក្នុងផ្ទះ វីតាមីនកាមុំសូ VF បងប្អូនចា feedback រាប់រយរាប់ពាន់អ្នកឲ្យតែអ្នកញ៉ាំគឺដឹងតែត្រូវចាជាពិសេសបងប្អូនដែលមានបញ្ហាធ្លាក់សរ៉ាំរ៉ៃរមាស់មានក្លិនចាស្បូនលន់ស្បូនលូនស្បូនលៀនបងប្អូនដែលមានបញ្ហាឬដូងបាតចាញ៉ាំតាមមួយប្រអប់ស្បូនលន់ធានាជូនបាត់ចាអញ្ចឹងបងប្អូនកុំភ្លេចជាមួយនឹងវីតាមីនកាមុំសូ VF។